យើងធ្វើតេស្តប្រឡងវគ្គកដាលផ្ដាច់ព្រាត់ណាយើងរៀនបានប្រមាណថ្នាក់បានដល់ថ្នាក់ទី10ហ្នឹងថ្ងៃនេះតាំងពីថ្នាក់ទី1ទី2ទី3ទី4ទី5ទី6ទី7ទី8ទី9ហើយយើងចូលទី10ហ្នឹងណាចង់ដឹងថាតើយើងចេះបានអីខ្លះណាណាឥឡូវយើងធ្វើតេស្តរឿងនេះរឿងអីដល់ញាតិញោមរឿងអីគេរឿងហ្នឹងព្រះវេសន្តរហ្នឹងហើយព្រះវេសន្តរលោកជារាជធម្មតាឬក៏ជាស្ដេចនឹងជាស្ដេចមានមេដាបៃតាជាព្រះជាឈ្មោះថាព្រះបាទស្រីសញ្ជ័យលោកមានបុត្រមួយអង្គឈ្មោះថាមិញព្រះវេសន្តរណាលោកអភិសេកព្រះវេសន្តរឲ្យមានអគ្គមហេសីឈ្មោះថានាងមត្រីព្រះវេសន្តរនិងនាងមត្រីនឹងមានកូន2ប្រុស1ស្រី1បើបុត្រ2អង្គប្រុសឈ្មោះអីហើយស្រីឈ្មោះអីជាលីគឺស្នាហើយសំទោសតិចបើកម៉ាស់ហើយប្រវេសន្តរលោកចូលចិត្តធ្វើអីណោះចូលចិត្តដាក់ទៀនហ្នឹងដាក់ទៀនលោកមានរបស់របរអីហ្នឹងលោកអត់ស្ដាយទេឃើញគេកំសត់ឃើញគេទុរគតអត់ក្រហ្នឹងលោកឲ្យហ្នឹងឲ្យតាំងពីទ្របរបស់ក្នុងនគរអ្នកកំសត់ទុរគតស្មោមជាចកត្រូវការហ្នឹងគឺលោកឲ្យហើយរហូតដល់ឲ្យស្អីគេធំជាងគេដំរីហ្នឹងឲ្យដំរីទៅអ្នកស្រុកខឹងដល់ពេលហើយក៏ដេញចេញហ្នឹងដេញចេញហ្នឹងលោកចេញពីនគរទៅណាហ្នឹងទៅនៅក្នុងព្រៃហ្នឹងខ្ញុំហើយបបីដាហ្នឹងរៀបចំទេយទានរបស់របរហូបចុកអីដាក់នៅឲ្យមកតាមដែរមិនឲ្យអត់ទៅទេណាមានរទេសហ្នឹងដឹកអីវ៉ៃវ៉ាន់មកហ្នឹងទាំងកូនទាំងប្រពន្ធមានអីវ៉ាន់តាមរទេសមកហ្នឹងមកដល់តាមផ្លូវហ្នឹងគេសុំទៀតណាហ្នឹងមានសេះឲ្យសេះហ្នឹងអស់ពីសេះនៅសល់រទេសឲ្យរទេសទៀតនឹងឲ្យតល្អដល់ទីបំផុតដើរជើងទៅទេនឹងទាំងខ្លួនឯងក៏ដើរភរិយាក៏ដើរអគ្គមហេសីនឹងបត្រាបុត្រីនឹងក៏ដើរចែកគ្នាពោទៅនៅក្នុងព្រៃហើយដើម្បីធ្វើអីក្នុងព្រៃនឹងបួសជាតាអីសៃបុជាតៃសៃហើយពីតួអង្គមួយទៀតដែលប្រកែសុំជាងគេនៅណាគេហ្នឹងហើយតាជួចប្រកែសុំណាសុំយកដាក់ធ្វើអ្នកមានមិនសុំយកមកហូបទេហ្នឹងហើយបានលុយពីសុំហ្នឹងយកទៅណា
យកទៅផ្ញើហ្នឹងផ្ញើឲ្យដល់ផ្ញើចំផ្ទះកូនកំមុំគេទៀតហ្នឹងហើយដល់យាយតាម៉ែឪកូនកំមុំហ្នឹងចាយលុយអស់តែពេលគេទៅទៀអត់មានអីសងឲ្យកូនកំមុំហ្នឹងហ្នឹងឲ្យកូនកំមុំមកធ្វើជាប្រពន្ធក្មេងតាចាស់បានស្រីក្មេងសบายចិត្តណាហើយនាងនឹងចេះថ្នែចេះថ្នមថ្នាក់ចេះគេហៅថាលងលងបបោះអង្អែតាហ្នឹងតាចាស់ហ្នឹងដល់ទៅថ្នាក់ប្រុសប្រុសក្នុងភូមិហ្នឹងគេចំណែនគេថានោមើលនាងនាងឈ្មោះអីនាងហ្នឹងអមតិដាណាបកែណាបកែចេះយកចិត្តប្តីណាដែលណែអង្អែងស្រីស្រីនេះអត់ចេះយកចិត្តខ្ញុំដូចប្រពន្ធតាជួកទេតែពេលអញ្ចឹងស្រីស្រីហ្នឹងខឹងខឹងនាំគ្នាទៅជេរស្រីឲ្យនាងអមតិដាហ្នឹងថាព្រោះតែនាងឯងហ្នឹងបានប្តីខ្ញុំជេរខ្ញុំហ្នឹងណាហ្នឹងហ្នឹងដល់ពេលអញ្ចឹងទៅនាងអមតិដាហ្នឹងឲ្យតាបំរើម្ដងតាអាចារ្យនឹងបំរើពួកក្មេងទៅហត់ពេកទៅរោអ្នកបំរើហ្នឹងទៅរោហ្នឹងក៏ដើរសុំសុំពីណាគេយកតែណាមកបំរើហ្នឹងទៅរោសុំកូនរបស់ពវេសន្តហ្នឹងគឺជលីគ្រឹស្ណាហ្នឹងដល់ពេលទៅរោសុំសួរគេថាតើពវេសន្តនៅឯណាអ្នកស្រុកគាត់ឃើញមុខតាហ្នឹងនាំគ្នាដេញវាយមកគប់ដុំថ្មហ្នឹងថាតើឯងនឹងសុំឲ្យសុំឃើញទេហ្នឹងអស់ទ្របលកោឥឡូវរែងនៃមករមុខរសុំអីទៀតគេដេញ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 ឆ្កែដេញទៀតមិនអស់ពីមនុស្សដេញឆ្កែដេញហ្នឹងរត់ចូលព្រៃទៅដល់ជួបហ្នឹងព្រៀនព្រៃព្រៀនព្រៃព្រៀនព្រៃរបាញ់ទៀតតានឹងភ័យពីរត់ឡើងលើដើមឈើនោះនឹងរត់ដើមឈើតាថាព្រៀងព្រៃរាធ្នូប្រងបាញ់អញ្ចឹងថាទេកុំបាញ់ខ្ញុំខ្ញុំមិនមែនមនុស្សធម្មតាទេណាខ្ញុំហ្នឹងគឺជារាជទូតណាហ្នឹងគឺជារាជទូតរបស់ស្ដេចស្រីសញ្ជ័យមករែងនៃរោពវេសន្តដើម្បីយាងព្រះអង្គឲ្យទៅទៅសោយរាជវិញដល់ព្រៀងព្រៃហ្នឹងគាត់ឬអញ្ចឹងក៏ទុនចិត្តមកវិញហើយឡើយតែឯងចុះមកអញ្ចឹងណាក៏រៀបចំបាយទឹកនំចំណីអីហ្នឹងហើយឲ្យតានឹងហូបហូបហើយប្រាប់ផ្លូវប្រាប់ផ្លូវថាឡើយចង់ទៅជួបពវេសន្តទៅតាមផ្លូវនេះតាមផ្លូវនេះហ្នឹងហូបហើយតានឹងក៏អរគុណអរគុណព្រៀងព្រៃហ្នឹងថាអរគុណឲ្យក្មួយណាបានប្រាប់ផ្លូវដល់ពូនេះឡូវនេះនាងអមតិដាប្រពន្ធពូហ្នឹងបានរៀបចំបាយទឹកដាក់នៅក្នុងថងយាមហ្នឹងឥឡូវនេះពូមានអីទេមានតែបាយសម្លហ្នឹងចង់ជូនក្មួយឯងអរគុណក្មួយបានជួយប្រាប់ពូក្មួយហ្នឹងថាអត់ទេខ្ញុំអត់ត្រូវការទេណាពូឯងជួយទៅចោះតែឯងជួយទៅចោះតែអាហ្នឹងបានតែគេអត់អត់យកអញ្ចឹងសប្បាយចិត្តវាស្ពាយវាយវ៉ាន់ហ្នឹងទៅហិកកាន់ជួយច្រតដើរទៅតេះទៅតាស់ទៅតេះតាស់ដួលដួលហើយវាត្រូវនឹងអាសពុតហ្នឹងវាដើរទៅវាលឺសូរប្រាប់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 គាត់ស្មានតាឆ្កែដេញស្មានតាឆ្កែដេញងាមមើលអត់មានឃើញឆ្កែទេ
ក៏ឡើងពីដួលដើរទៅទៀតចឹងទៅដើរដើរជួបពីចេញពីព្រៃចូលភូមិចេញពីភូមិចូលព្រៃកាត់ព្រៃចូលវាលហោហែលហូតជួបអ្នកទី2ជួបអ្នកទី3រហូតទៅដល់ជួបពវេសន្តរហ្នឹងហ្នឹងហើយហើយក៏សុំយកជាលីគ្រឹស្ណាយកមកនឹងគ្នារត់គេចអើយរែងណែខ្លាចតាជក់នឹងឃើញគាត់ដូចថារូបអត់ស្អាតណាហើយកាយទៀតតាហ្នឹងវាយធ្វើបាបគ្នាហើយដល់ពេលយកទៅដល់ក្នុងព្រៃនោះអត់មានអីហូបពីណាគេមកមកបបៅដល់ទេវតានឹងទេវតានិមិត្តខ្លួនធ្វើជានាងមេត្រីហ្នឹងមកបំបៅលួងលោមជលីគ្រឹស្ណាហ្នឹងឲ្យឲ្យគេងលក់អីចឹងទៅហើយថ្លែងពីម្ដាយពិតប្រកបនោះទៅណាទៅនៅក្នុងព្រៃហ្នឹងទៅនៅក្នុងព្រៃបេះផ្លែឈើយកមកឲ្យកូនហ្នឹងពេលចៃដន្យថ្ងៃនោះយ៉ាងម៉េចញោមហ្នឹងធ្លាប់មានផ្លែឈើទៅជាអត់ផ្លែឈើតម្រាំបេះបានដល់ពេលមកតាមផ្លូវជួបអីគេជួបខ្លាជួបខ្លានឹងសុំវតខ្លាអើយណាសុំបើកផ្លូវឲ្យខ្ញុំទៅខ្ញុំរៀបផ្លែឈើនេះទៅជូនកូនណាជូនលោកតាឫស្សីហួសចង្ហាន់ហួសពេលគាត់លើហើយអត់ប្រាប់បើកទ្វារឲ្យរហូតដល់ជ្រុលពេលមកដល់រែងអាស្រមវិញអត់ឃើញអត់ឃើញកូនម្ដាយទៅពេលអត់ឃើញកូនទៅយ៉ាងម៉េចយំហ្នឹងយំដល់ថ្នាក់សន្លប់ណាសន្លប់អញ្ចឹងគឺថាព្រះវេស្សន្តរលោកលះបងសពបែបសពយ៉ាងខបរិច្ចាគទានសំបីតែទ្រព្យសម្បត្តិក៏លោកលះបងសំបីតែកូនជាទីស្រឡាញ់ក៏លោកលះបងហ្នឹងហើយដល់អញ្ចឹងទៅជាតិជាម្ដាយគឺមានសេចក្តីស្រឡាញ់សេចក្តីអាណិតកូនពុនពេកប្រមាណនឹងដល់ថ្នាក់សន្លប់ស្រែកអត់ដឹងខ្លួនហើយក៏ពវេសន្តរនឹងនឹកអាណិតនៃនាងមេត្រីនឹងក៏មិនហ៊ានប្រាព្រៀមព្រៀមទេខ្លាចនាងនឹងដូចថាទ្រាំមិនបាននៅការបាត់បង់នឹងក៏ទៅនិយាយថានាងទៅណាយូរម្លេះស្មើនេះហើយបាត់ទឹកមកអញ្ចឹងហើយក៏ដល់ពេលនាងនឹងថាប្រាប់រឿងរ៉ាវតែនៅក្នុងព្រៃនឹងវាជួបសត្វជួបអីមកមិនរួចអញ្ចឹងទៅណាហើយក៏នៅដឹងខ្លួនឡើងស្តែករកូននឹងបានវេសន្តរនឹងប្រាប់ការពិតទៅណាដល់នឹងគឺជាការបរិកើតការលះមួយដែលយើងធម្មតានឹងមិនងាយលះបានទេណាយើងអ្នកដែលយើងស្រឡាញ់ជាងគេនៅក្នុងជីវិតរបស់យើងនឹងធំបំផុតគឺកូននឹងហើយណាប៉ុន្តែព្រះអង្គលោកលះបានហេតុអីមិនមែនបានន័យថាព្រះអង្គមិនស្រឡាញ់កូនទេប៉ុន្តែព្រះអង្គឃើញទុក្ខរបស់សត្វទាំងឡាយដែលស្ថិតនៅក្នុងចង្គមរបស់មច្ចុរាជគឺស្អីខ្លះគឺជាតិចង្គមរបស់មច្ចុរាជគឺជរាចង្គមរបស់មច្ចុរាជគឺព្យាធិចង្គមរបស់មច្ចុរាជគឺមរណៈដែលថាសុបិនព្រះអង្គខ្លួនឯងផ្ទាល់ក្តីជាលីគ្រឹស្ណាក្តីនាងមេត្រីក្តីប្របាទស្រីសញ្ជ័យដែលជាបុបៃតារបស់ព្រះអង្គនឹង
អ្នកទូទៅគ្រប់គ្នាគឺស្ថិតនៅក្នុងអំណាចនៃការលេបត្របាក់របស់មច្ចុរាជគឺជាតិគឺជារាជាធិនិងមរណៈដែលឃើញនៅទុកទោសទាំងអស់នោះហើយបានព្រះអង្គលះបង់នៅបុគ្គលជាទីស្រឡាញ់ដើម្បីប្រាថ្នានៅពុទ្ធភូមិគឺការត្រាស់ដឹងនៅសម្មាសម្ពោធិញ្ញាណនឹងគឺជាការសង្ខេបរឿងរ៉ាវពីថ្នាក់ទី1រហូតដល់ថ្នាក់ទី9ចង់ដឹងថាតើទៅមុខព្រះអង្គលះអីទៀតសូមអញ្ជើញញាតិញោមទៅតាមដាននៅកាន់ទី10សូមអនុមោទនានមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈតេសុខតយេសុនាកាលព្រះបរមពោធិសត្វខតយនរេព្រះវេស្សន្តរបវរពុទ្ធវង្សទ្រង់ព្រះរាជសទ្ធាទាំងសម្ដេចព្រះជាយានារីស្រីសន្ត្របវរក្សត្រីទាំងពីរព្រះអង្គទ្រង់ព្រះសោមនស្សភិរម្យសន្សំព្រះបិយបុត្រទានទ្រង់ក្សេមក្សាន្តព្រះរាជហឫទ័យនៅឯដរព្រៃកន្ធមាសទើបសម្ដេចព្រះអម្បរិន្ទអង្កោសីទ្រង់នឹកក្នុងអំឡុងព្រះរាជហឫទ័យដើម្បីជាប្រយោជន៍នៃព្រះបរមពោធិសត្វអ្នកនឹងបានត្រាស់ព្រះសម្មាសម្ពោធិញ្ញាណនាថ្ងៃម្សិលមិញនោះព្រះអង្គព្រះរាជទានព្រះរាជបុត្រាបុត្រីលើកយកព្រះបរមបារមីដ៏ជាមកុដនៃទានទៅឲ្យជជក់ជាអ្នកកំសត់អត់ឃ្លានលំបាកថ្មើរព្រៃដ៏ជាមហៃមហាអឡារឹកពេកក្រៃនៅតែវររតរាជកញ្ញាមត្រីមហេសីអើបើអញនឹងនៅស្ងៀមដល់យល់ជាបង់សេចក្តីពុំខានក្រែងមានអ្នកជូជាតិថយសាក់នឹងមកកាន់សំណាក់សំព្រះអគ្គមហេសីព្រះអង្គក៏នឹងលើកយកព្រះមន្ត្រីឲ្យទៅជាទៀនត្បិតត្រង់ពំដែលមានព្រះចហរតីរុញរាឡើយអោអនិច្ចាអើយសំនឹងសាបសូនព្រះវង្សដ៏ជាមង្គលក្សត្រីអត់3អ្នកនឹងប្រនិបត្តិឧបដ្ឋាក៏នឹងរំលៀងចេញចាកវត្តចរិយាព្រះអង្គចម្រើនមេត្តាក៏នឹងសង្វេកព្រះទ័យត្រៃព្រះអង្គឯងរែងជាអាងខ្នាងនៅក្នុងព្រៃព្រឹក្សាអាត្មាអញនឹងនៅស្ងៀមពុំបានចាំភៀសប្រាណចុះទៅកាន់សំណាក់ព្រះអង្គសូមឲ្យទ្រង់ព្រះជាទៀនព្រះមត្រីឲ្យបានគ្រាន់តែជាហេតុបន្តិចហើយសន្សំអញថ្វាយម្ដេចព្រះពុទ្ធវង្សវិញទើបក្សត្រទាំងពីរព្រះអង្គនឹងបានគង់នៅក្សេមក្សាន្តសម្រាប់ព្រះចហរតីនៅឯព្រះអាស្រមមបត់នោះឯងហោងរីធរអាណាពុំទាន់ប្រកាសបត់ព្រះបល័យឯណាពុំទាន់ចែងច្បាស់លុះព្រះបាទបានត្រាស់ហើយព្រះអង្គមានព្រះបន្ទូលសោតសារនៅបាទព្រះគាថាដូច្នេះថា
មនាលសង់ទ្រង់សិលសមាធិបញ្ញានីកាអរុណតីរស្មីស្រឡះបំព្រៀងស្រាងស្រេចសម្ដេចព្រះសហស្នេតផ្លែងភេទដោយមហិទ្ធិឫទ្ធិនិមិត្តឲ្យដូចជាព្រៀមស្បៀយាមកាន់ឈើច្រត់រំពាត់ឫស្សីសម្បល់លឿងទុំបន្សំនៅអស់គ្រឿងបរិខាធ្វើអាការកិរិយាពុំឲ្យខ្សាត់ទាំងពីរព្រះអង្គសង្ស័យប្រតិឡើយទើបទន្ទប់លបលួចចូលដល់ហើយអង្គុយមុខព្រះអាស្រមហើយលើកហត្ថាប្រណម្យនមស្ការក្រាបទូលសួរដោយគាថាដូចនេះថាបបពិតតបោះដ៏មានព្រះទ័យសប្បុរសអើយខ្ញុំតាជីសុំសួរអំពីទុក្ខសោករោគាដែលយាយីព្រះកាយឬមួយពុំមានសេចក្តីក្តៅក្រហាយរំជួលក្នុងព្រះអង្គឬមួយស្ដេចគង់ចម្រើនមេត្តាភាវនាអស់ពីលព្រឹកមឹកគាតើញ៉ាំងមានមករំលាយរំលៀងព្រះអាស្រមឬមួយទ្រង់ចម្រើនព្រហ្មវិហារសាមគ្គីញៀនអស់សត្វផងពុំហ៊ានមកពីធាទេមួយសោតផល្លាហានៅនាថានេះតើញ៉ាំងមានបរិបោពុំក្រក្រន់រកឆាន់បានឬពុំសូវមានទេព្រះអង្គទាំងមមៀចមមងមុះសុចស្រាំងស្រួយពោះក្អែបខ្ទួយមោះមកឆៃឈាមជាអាហារឬមួយបណ្ដាលពុំឲ្យកើតមានស្ដេចគង់នៅខ្សែមខ្សានទេនរអង្គម្ចាស់បបិទ្ធពុំគួរណាស់តាមតែទ្រង់ព្រះករុណាអត់ទោសសន្តោសប្រោះប្រណីខ្ញុំតាជីចាស់ជរានាកាលនេះឯងហងកាលអនព្រាមក្រាបបង្គំទូយ៉ាងនេះហើយទើបព្រះពន្លកពុទ្ធវង្សទ្រង់សំណេះសំណាលរតៈតបទៅតាជីព្រាមមានព្រះបន្ទូលសូត្រជាបាទប្រគាថាដូច្នេះថាព្រាមអើយរីទុកសោករោគាមរឹកពាលហៈយងខ្នងក៏ពុំមានមកបងបៀតបៀនពាធាយាយីនៅសពថ្ងៃប្រកដីសឹងសុខសបាយឯអស់ផល្លាផលផងទាំងឡាយដែលឆាន់ក៏មានពាសពេញដោយព្រៃក្រន់ប្រស្រ័យបេះនឹងបានបរិភោគពំសើក្រទេតាជីអើបីពីដូយើងចេញចាបុរីមកបួសជាតបោះក៏បាន7ខែផ្លាយហើយព្រាមអើយពុំបានយល់មុខអ្នកណាមួយទៅមកដល់អាយយល់តែសត្វផងទាំងឡាយមកជាគ្នាកំដរក្នុងព្រៃក្រន់កក់ក្ដៅព្រះទ័យលហើយលហើយតែទើបថ្ងៃនេះបានយល់មុខតាជីអាចារ្យប្រកបប្រការនៅស្រីសួស្ដីឧត្តមសំខាងសៃយភេទពុំឃ្លាតលង្វែកយូរជាគម្រប់ពីរដងបរិបោតាំងពីម្សិលមិញនោះក្នុងចិត្តស្មោះសរត្រេកអរឥតឧបមាអើព្រាមអើយសង្វាតមកយាត្រាមកដល់អាស្រមកុំបរំក្រែងចិត្តជើងឡើយណព្រាមតាមតែចិត្តនឹកនោះអញ្ជើញងូតទឹកជំរះញើសក្អែលឲ្យខ្សែមខ្សានត្រកាលអស់ផល្លាហាដែលឆាន់សល់ពីម្សិលមិញក៏មានគ្រប់ពណ៌ទាំងឡាយខ្នុលស្វាយព្រីងព្រោះចលុះបណិល
ភ្នៅត្រាវដំឡូងដូងអង្កលមង្ឃុតល្មុតសេដាម៉ាក់ប្រេងម៉ាក់ប្រាងលៀងសាតសេមួនសឹងដ៏មានរសពិសាពំជូចត់ល្វីងឡើយទាំងទឹកខ្មុំផ្អែមផ្អែមដ៏ជាចំណីប្រពៃតាមតែរឹសឆាន់ក៏មាននៅឋាននេះឯហងអញ្ចឹងអនកោសីនឹងលោកខ្លៃខ្លួនទៅជាតាព្រាមមកសុំនាងមេត្រីតែមកដល់នឹងវាយអង្គុំសួរសុខទុក្ខថាតើព្រះអង្គនៅក្នុងព្រៃនឹងមានសុចមានមូសមានខំសត្វអីមករំខានអីទេបងថាអត់ទេណាអត់មានអីទេលោកនៅសុខសប្បាយគ្មានមុងគ្មានភួយគ្មានអីមានគ្មានមុងទេដោយសារអីដោយសារចិត្តមេត្តារបស់ព្រះអង្គនឹងមេត្តាករុណាមុទិតាឧបេក្ខារបស់ព្រះអង្គនឹងផ្សាយមេត្តាទៅដល់សពសត្វធ្វើឲ្យសពសត្វទាំងឡាយនឹងសំបីមូសនឹងក៏អត់មានមករំខានព្រះអង្គដែរហ្នឹងណាល្អយំណាហ្នឹងសំបីសត្វហ្នឹងក៏យល់ប្រតិយរបស់ព្រះអង្គដែរហើយព្រះអង្គប្រាប់តានឹងថាអូតាមិនតែមាននរណាមកសួរសុខទុក្ខមកលេងយើងទេបានតាមកលេងហ្នឹងឥឡូវនេះទៅមួយទឹកហ្នឹងតាសម្អាតកាយហើយប្រសាផ្លែឈើនំចំណីហ្នឹងដែលផ្លែឈើហ្នឹងមិនខ្វះទេតាហ្នឹងឲ្យតានឹងទទួលតានឹងឲ្យគាត់មួយទឹកហើយប្រសាចំណីព្រះបរមពោធិសត្វសំណេះសំណាលសាកសួរអនព្រាមជាការសំគួរតាមទំនៀមទើបមានព្រះបន្ទូលថាអើយើងសូមសួរណតព្រាមឯព្រៃខេតខាមព្រះហេមពៀននោះកំររអ្នកណានឹងដើរមកដល់តាជីចាស់ជារាទុរពលក្រំគ្រាខ្នងកោងកំពោឧសាដើរជ្រុលជ្រោកមកដល់អាយខ្វល់ខ្វាយរកថ្នាំធ្វើជាគ្រូពេទ្យឬមួយវង្វេងផ្លូវមកដល់ឋាននេះឬមួយសំណេះចង់មករកយើងនីឋានអាយចូលតាព្រាមប្រាប់យើងក្នុងការឥឡូវនេះមកមើលអាយអនព្រាមទ្រង់បានស្ដាប់ព្រះរាជអង្ការស្មានស្មោះពីរោះស្មោះសោះអស់សាក្រាបបង្គំទូលថាបបិទ្ធព្រះរាជព្រះមហារាជសម្ភារដ៏ជាអិសូបណ្ដូលចិនវងប្រសើរអើយរីខ្ញុំតាជីនេះជាមនុស្សចាស់ជរាខំត្រាច់លីលាមកដល់សំណាក់ព្រះអង្គនេះប្រាថ្នាតែមកសុំសម្ដេចព្រះនាងមេត្រីរាជកល្យាណីដ៏ជាព្រះអគ្គមហេសីនៃព្រះអង្គសូមទ្រង់ប្រោះព្រះជទានមកខ្ញុំតាជីក្នុងការឥឡូវនេះហើយអនព្រាមក្រាបទូលសូត្រជាបាទប្រគាថាដូច្នេះថាបបិទ្ធអង្គម្ចាស់អើយខ្ញុំតាជីនឹកឧបមាព្រះជាហរតីប្រដូចនឹងមហានទីទាំង5គឺកុង្គាយុមុនីអចរវតីមហីមហានទីតែងតែមានទឹកហូរជ្រួតជ្រាបសពជ្រោះជ្រលងដងស្ទឹងហើយហូរធ្លាក់ទៅក្នុងសមុទ្រដែលផុតដាច់ខានឡើយបបិទ្ធនៅអង្គម្ចាស់អើយសពសត្វមច្ឆាអណ្ដើកបបែលគំពិលត្រសៃតែងមកអាស្រ័យព្រះគង្គាអស់មនុស្សមនីប្រជាជនផងទៅមកចុះបាចសាច់ងូតទឹកដងដាក់ក្រឡពិនតាមប្រាថ្នាព្រះគង្គានោះពំដែលស្រកស្រុតរីងហែងហួតឡើយ
បបិទ្ធអង្គម្ចាស់អើយគូរនីបីដោយព្រះចហរតីព្រះអង្គលះបង់មច្ឆរិយៈធរបានតែងទ្រង់ប្រោសប្រានអស់សពសត្វលំបាកតោកជាផងបើចេញពាកសមអ្វីក៏សឹងបានដូចចិត្តទាំងនេះខ្ញុំតាជីពូលពាកពិតពុំមុសាមួយសោតខ្ញុំតាជីក៏ចាស់ជ្រាណាស់ហើយពុំដូចកាលមុនឡើយដែលខ្លួននៅកំឡោះឥឡូវមានរោគមកបៀតបៀនក្នុងអង្គទាំងត្រជាក៏ថ្លង់ភ្នែកក៏ងងឹតទាំងញាតសាច់ទៀបចិត្តក៏ស្លាប់បាត់បង់អស់ហើយព្រះគុណអើយសពថ្ងៃនៅកំព្រាទីតលទោះបីផ្លូវឆ្ងាយប្រមាណក្តីក៏មិនថាឧស្សាហ៍ជជ្រុលជជ្រោកឲ្យបានមកដល់អង្គម្ចាស់ពុំគួរណាស់តាមតែទ្រង់ព្រះមេត្តាប្រោសអត់ទោសត្រាប្រណីខ្ញុំតាជីសូមព្រះរាជទានសម្ដេចព្រះរាជមេត្រីទៅជាទៅធ្វើជាមេផ្ទះក្រាន់បានជាគ្នាកំដរខ្ញុំតាជីចាស់ជរាសោះស្ងាត់សូមព្រះអង្គកាត់ព្រិតកាត់ឲ្យទៀនយឺតយកសារពេចញៀនយកព្រះមត្រីបរិជាឲ្យជាទៀនខ្ញុំតាជីនាគ្រាឥឡូវសម្ដេចព្រះបរមពោធិសត្វបានស្ដាប់អនុព្រាមក្រាបទូថ្លែងសេចក្តីលំបាកយ៉ាងនោះតាំងចិត្តស្មោះចំពោះការសូមព្រះជទានព្រះអគ្គជាយានាថ្ងៃនោះព្រះអង្គក៏ស្មោះសរក្នុងព្រះជាហរតីមិនមានសង្ស័យរុញរាត្បិតអំពីថ្ងៃម្សិលទ្រង់ព្រះរាជទានបុត្រាបុត្រីទៅជាជួបជក់ព្រាមមកដល់ថ្ងៃនេះយើងនៅក្នុងព្រៃតែម្នាក់ឯងនឹងលើកសម្ដេចព្រះនាងមត្រីឲ្យទៅជាទានព្រះស្ដែងដូចម្តេចបានព្រះអង្គនឹងមានហរតីថយរុញរាដូច្នោះឥតអង្គឺមានឡើយហេតុតែព្រះអង្គស្រឡាញ់ពោធិញ្ញាណឧបមាបីដូចអ្នកខ្សត់ទ្រពមានបុគ្គលអ្នករាប់យកប្រាក់មាសមកចាក់កឲ្យដល់ដៃព្រះភ័ក្រញញឹមប្រំប្រៃមានព្រះបន្ទូលថ្លែងនៅព្រះគាថានោះដូចនេះថាខ្ញុំមិនសុភ័ក្រទេខ្ញុំគួយធម្មតាហើយបិទភ្នែកនឹងអភិវនីហ្នឹងស្រាប់បានយល់ជាងណាជបិទភ្នែកទៅស្រាប់ល្អជាងមនាលព្រះស្ដែងព្រាមអើយយើងនឹងលើកសម្ដេចព្រះភ័ក្រកវៈតៃនាងមត្រីឲ្យជាទៀនតាជីតាមសេចក្តីសុំយើងមិនមានចិត្តរំភើបរុញរានឹងការបរិច្ចាគទៀនចិត្តព្រោះចិត្តយើងត្រេកអរនឹងទៀនពុំដែលមានលក្ខកំបាំងរបស់អ្វីនឹងស្មោមជាចោឡើយអើតាជីកុំថាឡើយនាងមត្រីជាពិហរិទៀនបើមានស្មោមបងប្រាថ្នាសាច់សួតថ្លើមដង្ហើមប្រមាត់ក៏នឹងកាត់ឲ្យជាទៀនតាមសុចរិតយកជីវិតឲ្យជាទៀនដូរយកពោធិញ្ញាណសាស្ត្រាចារ្យប្រាថ្នាតែបានត្រាស់ជាព្រះពុទ្ធនាំអស់សពសត្វឆ្លងវដ្តសង្សារទៅកាន់ត្រើយព្រះអមតៈមហានិព្វាននាយនោះហោងលុះព្រះពោធិសត្វមានព្រះបន្ទូលយ៉ាងនេះហើយស្ដេចយកព្រះគុណឌីដងព្រះឧតកៈជ្រោចលើដៃព្រាមភ្លាមទ្រង់ព្រះរាជទានព្រះអគ្គ
ជាយាទៅអិនព្រាមអីដកកាលនោះឯងហោហេតុអស្ចារផ្សេងផ្សេងក៏កើតមានឡើងព្រមលមមគ្នាក្នុងខណៈនោះដោយកាលព្រះអង្គទ្រង់ព្រះរាជទានព្រះរាជបុត្រាបុត្រីទៅជជក់ព្រាមព្រឹទ្ធាចារ្យរីធរអាឯណាពុំទាន់ប្រកាសបុត្រព្រះបល័យឯណាពុំទាន់ចែកច្បាស់លុះព្រះបានត្រាស់ហើយព្រះអង្គមានព្រះបន្ទូលសូត្រសារនៅបាទប្រគាថាដូច្នេះថាកាលនោះសម្ដេចព្រះមហាសត្រទ្រង់កាន់ព្រះបវររាជមន្ត្រីរួចទ្រង់ចាប់យកព្រះគុណឌីជ្រោចព្រះអតកវេរីហៀហូជាសញ្ញាថាទ្រង់ព្រះរាជទានសម្ដេចព្រះមន្ត្រីទៅព្រាមជ្រះស្រឡះហើយដោយទ្រង់មានព្រះជាហឫទ័យប្រកបដោយត្រៃហេតុបរមត្ថជាមហាកុដនៃទានទើបមានព្រះរាជអង្ការថាអើតាជីមន្ត្រីនេះជាសម្លាញ់ជាប្រធានមានពិតជាយាមតាមមកប្រតិបត្តិតាំងសាងប្រត់នៅក្នុងព្រៃទុកស្មើព្រះនេត្រនៃយើងមិញយើងមិនស្រឡាញ់ស្មើនឹងព្រះសັບបញ្ញុតិញ្ញានបាន100,000កម្លាំងទេរីទានទាំងនេះសូមជាបច្ច័យបានត្រាស់នៅព្រះបរមមាភិសម្ពូទិញានជាឯអកបុគ្គលនាំសัตว์ឆ្លងចាកវដ្តសង្សារឲ្យបានដល់ត្រើយគឺព្រះនិព្វាននៅអនាគតនោះឯងហងពាក្យនេះសំដូចបាលីគាថាដែលលោកសម្ដែងទុកក្នុងគម្ពីរចរិយាបិដកដូចនេះថាកាលតថាគតនៅជាវេសន្តរបានបរិច្ចាគលះបង់ជលីក្រស្នានិងសម្ដេចព្រះរាជាមត្រីទេវីដ៏មានវត្តប្រណិប័តដ៏ប្រពៃឲ្យជាទានព្រាមតថាគតមិនមានចិត្តគិតស្ដាយសោះឡើយព្រោះតថាគតប្រាថ្នាតែឲ្យបានសម្ដេចព្រះពោធិញ្ញាណប៉ុណ្ណោះមួយវិញទៀតព្រះរាជបុត្រទាំងពីរតថាគតមិនស្អប់ខ្ពើមទេទាំងសម្ដេចព្រះមត្រីទេវីសោតក៏មិនមែនតថាគតមិនស្រឡាញ់ដែរប៉ុន្តែតថាគតស្រឡាញ់សัพញ្ញតញ្ញាណក្រៃលែងជាងហេតុនឹងហើយបានជាតថាគតបានឲ្យរបស់សម្លាញ់ទៅជាទានដូចយកព្រះសម្សប្បញ្ញតញ្ញាណក្នុងកាលនោះឯងហោងនាកាលព្រះបរមពោធិសត្វទ្រង់ព្រះទានអក្យជាយាទៅអិនព្រាមក៏កើតមានអស្ចារក៏ក្រើកញាប់ញ័រសពសកលលោកធាតុតាំងអំពីអចតាលកាសក៏កើតកោលហលរីខ្យល់ទឹកបក់បោកទៅមកសពទឹះទីរីទឹកក៏រងព្រះធរណីក៏ក្តៅពពុះជោជន់ជាចលាចលកំរាស់240,000យោជក៏ពុំអាចទប់បានដូចនឹងរលាយរលំលាន់ក៏ក្រេងក៏ក្រាំងទាំងពុសធាបីដូចកិច្ចសាចុះព្រេងឧទាជ្រួតជ្រាបដាប់មាត់រត់រូស្រែកសំទាពុំក្រែងខ្លាចដូច្នោះសារពើសត្វគូព្រៃប្រើខ្លាត្រីទុនសាយសឹងបណ្ដាលសពសត្វនៅដីសឹងផិតភាំងលាំងរលះស្ទុះផ្លោះចេញពីរំនៅរត់ទៅជ្រុលជ្រោកសពព្រៃរីឯ
រាជចេសីក៏ស្រែកសំទាអើងកងខ្ចោតោខ្ទាត្រហឹងជាពលឹកមុខគួរឲ្យផិតភ័យសូស័ព្ទអាកាសចុះអាប់ងងឹតទាំងវេហាកើតជារងាព្រឺស្រៀវស្រាញស្ញប់ស្ញែងពុំដូចរដូវភ្លៀងក៏កើតមានផ្លេកបន្ទូដាលដាស់នីអាកាសវិថីអសន័យរស្មីពលាមូលលៀមឆ្វៀលឆ្វាត់ដូចរតមនីដូចរតមនីឈ្មោះដូចលោកគ្រូដូចរតមនីជុំប្រតិពីមណ្ឌលចក្រវាលក៏កើតបណ្ដាលជាខ្យល់ព្យុះបោកបក់ឬសាប់ក៏ក្រឹកក៏ក្រែងទាំងវេហាអស់ព្រៃព្រឹក្សាក៏បាក់ផោផាងរលំទាំងសមុទ្រសាគរដ៏ធំធេងក៏លាន់សំលេងឆោឆាក៏ក្រឹកក៏ក្រែងបោកបែកជាផ្កាត្រែងត្រាពីសពេញជាពពុះទាំងព្រះគង្គាអស់វងតេមតិមង្គលាមច្ឆាផងក៏ហែលឆ្វៀលឆ្វាត់រេរាវងមកហែលជាវងអស់ស្ដាច់នាគបញ្ចុងអនេកនានានាងនាគគីនិមិត្តជាមាលាបន្សាត់មកថ្វាយក្សេមក្សានសបាយតាមជលធីទាំងភ្នំសិនេរុរាជគិរីពុំអាចនៅនឹងក៏តូតុនទៅមកហាក់ដូចជារលំដោយអភិវាទក្រាបថ្វាយបង្គំព្រះបរមពោធិសត្វបីដូចអ្នកកាន់ចុងដំបងតងផ្ដៅរូលភ្លើងហើយលើកបញ្ឈរសឹងដល់ទុនទូតាំងឆកាមាវជ្រសួរទាំងសោលសគួរដល់ក្សេមក្សានបូជាបុផាខ្លះប្រាយរាយសគុណមេលាបរិជាតកនីកណ្ដាលនោភិះក៏ប្រគំសំលេងត្រែងសាំងភេរីដូតន្ត្រីល្វឹងល្វើយខ្លះច្រៀងសរសើរព្រះសម្ភាថ្វាយសពសាធុការព្រះអង្គបបិទ្ធព្រះអង្គម្ចាស់អើយសូមព្រះអង្គមានព្រះជន្មដល់លង1000ព្រះវស្សាពុំមានអ្នកណាស្មើនឹងព្រះអង្គបានត្បិតព្រះអង្គជាពងពុទ្ធគួបូជារីព្យាមីគឺព្យុះភ្លៀងខ្យល់ក៏ក្រើកសពសកលលោកធាតុតាំងអំពីអច្ឆដាលកាសទៅដល់សន្ធាវាសមហាព្រំក្សេមក្សានអភិរមស្មើឯកអង្គានីកាលព្រះអង្គលើកយកព្រះអគ្គជាយាឲ្យជាឧត្តមបរមទានដល់ឥន្ទព្រាមព្រឹទ្ធាចារ្យក្នុងការឥឡូវនេះហងមនាលសង្ឃដល់ទ្រង់សិលសង្វរៈនីកាសម្ដេចព្រះវេស្សន្តរបវរពុទ្ធគង្គពុទ្ធវង្សព្រះអង្គប្រទានព្រះមត្រីឲ្យទៅតជីចាស់ចរាទ្រង់ព្រះចិន្តាគិតបរមត្បិតពុំសំសេចក្តីក្រែងពុំត្រូវព្រះជាហរតីនៃព្រះអគ្គជាយានិងរុញរាថត់ថយសទ្ធាបណ្ដាឲ្យកើតទុក្ខសោកាតាមធម្មតាប្រពៃនេះលោកីបើក្រមុំកំឡោះនោះទើបសំនឹងគ្នាឥឡូវនេះនាងបានទៅព្រាមចាស់ចរាជាមនុស្សអន្តការហិនទ្របអបយុសៈយល់ជានាងមិនធ្លាប់ធ្លោះ
ពំពេញប្រេជហរតីធម្មតាវិស័យចិត្តលោកីផងទាំងឡាយពំដែលជាឆ្ងាយពីគ្នាទើបសម្ដេចព្រះបរមរាជាស្ដេចឈៀងព្រះនេតតូតមើលព្រះអគ្គមហេសីឲ្យជ្រាបអាការៈកិរិយាឯព្រះនាងក៏បានដឹងក្នុងព្រះប្រាជ្ញាអធិស្រ័យដឹងក្នុងព្រះចារតីព្រះស្វាមីទើបព្រះនាងលើកអញ្ជីអភិវាទក្រាបបង្គំទូលថាបបិទ្ធអង្គម្ចាស់អើយពុំថាតែព្រះអង្គឲ្យទានខ្ញុំទៅព្រាមចាស់ជរាក្រែងអអន់ចិត្តព្រះគុណអើយបើព្រាមគាត់ប្រាថ្នាសាច់ឈាមថ្លើមដង្ហើមប្រមាត់ក៏សូមស្ដេចយកព្រះខ័នកាត់ខ្ញុំមត្រីនេះចេញបំពេញព្រះបារមីទានឬមួយក្រែងព្រាមមានបើប្រាថ្នានឹងចង់យកជាទ្រព្យគឺមាសប្រាក់កែវកងសពសារពើផងទាំងឡាយសូមស្ដេចនាំមត្រីទៅចំណាយយកជាទ្រព្យមកកបំពេញព្រះរាជធាឲ្យទៅជាទានព្រាមខ្ញុំមត្រីពុំមានចិត្តរុញរានឹងសូមយកអាសាស្នងព្រះរាជតគុណដរាបលុះអស់ជីវិតសូមជួយបំពេញព្រះបារមីទានសូមឲ្យព្រះអង្គបានត្រាស់ជាព្រះពុទ្ធនាំសត្វចូលព្រះនិព្វានបានដូចសេចក្តីប្រាថ្នានាអកអនាគតកាលទៅអងសូមអនុមោទនាកាលនោះសម្តេចព្រះឥន្ទ្រាធិរាជទ្រង់ជ្រាបសភាព្រះរាជអធិស្រ័យដល់ប្រសើរថ្លៃថ្លានៃក្សត្រីទាំងក្សត្រាក្សត្រីទាំងពីរព្រះអង្គនោះហើយក៏ទ្រង់ត្រាស់សរសើរព្រះបរមពុទ្ធិសត្វជាយ៉ាងក្រៃលែងរីធរអាឯណាពុំទាន់ប្រកាសបត់ព្រះបល័យឯណាពុំទាន់ចែងច្បាស់លុះព្រះបានត្រាស់ហើយព្រះអង្គមានព្រះបន្ទូលសូត្រសាជាបាទប្រគាថាដូច្នេះថាមនាលសង្ឃទ្រង់សិលសិក្ខាសម្តេចព្រះអមរិន្ទ្រាធិរាជទ្រង់ជ្រាបសេចក្តីអំពីក្សត្រាក្សត្រីទាំងពីរព្រះអង្គតាំងប្រតីព្រះរាជសទ្ធាព្រះឥន្ទ្រាធិរាជក៏ត្រេកអរក្សេមក្សាន្តទើបក្រាបទូលសរសើរថាបបិទ្ធព្រះរាជសម្ភាររីអន្តៈមាដែលមករៀបរៀងមិនអោយបានសម្រេចសម្បត្តិមនុស្សលោកសម្បត្តិសួរនិងសម្បត្តិព្រះនិព្វានក៏ព្រះអង្គមានជ័យជំនះឈ្នះអស់ហើយអត់មានសេះសល់ទាល់តែកើតចលាចលអស់ចាទាំងផ្ទៃផែនដីមានព្រះកិត្តិស័ព្ទល្បីរហូតដល់ត្រៃទិព្វសួនាយទាំងផ្លេកបន្ទោក៏ដាលច្រវាត់ច្រវែងជុំវិញព្រៃព្រះហេមពៀនទាំងភ្នំនរបត់ក៏ហាក់ដូចជាមានចិត្តត្រេកអរអនុមោទនាទានបារមីនៃព្រះអង្គព្រះអិនព្រះព្រំព្រះយមរាជព្រះបជាបតីព្រះច័ន្ទព្រះបាទវេសវ័នព្រមទាំងទេវតាទាំងឡាយនាំគ្នាថ្វាយសពសាធុការអនុមោទនាទានបារមីនៃព្រះអង្គព្រោះទ្រង់ធ្វើអំពើដែលបុគ្គលដទៃធ្វើតាមស្នាមព្រះបាទពុំបានឡើយព្រះអង្គអាចប្រេជទានរបស់ដែលគេឲ្យបានដោយកម្រទ្រង់ធ្វើអំពើដែលគេធ្វើបានដោយកម្រទើបអសប្បរោះធ្វើតាមព្រះអង្គពុំបានឡើយមានតែពួកសប្បរោះទើបត្រាច់ទៅតាមលំអានស្នាមព្រះបាទបានហេតុនេះបានជាដំណើររបស់ពួកសប្បុរសនិងរបស់ពួកអសប្បុរសរមែងផ្លែកផ្សេងគ្នា
គឺពួកអសប្បរោះតែងនាំគ្នាទៅនរកឯពួកសប្បរោះតែងនាំគ្នាទៅឋានសួគ៌បបិទ្ធព្រះវេស្សន្តរក្សត្រប្រសើរអើយកាលដែលស្ដេចត្រាច់មកគង់ក្នុងព្រៃព្រឹក្សាយ៉ាងនេះហើយនៅតែទ្រង់ព្រះរាជធាទ្រង់ព្រះបរិជាព្រះបុត្រាបុត្រីនិងព្រះអគ្គមហេសីជាទៀនពុំមានព្រះចហរតីរុញរាទុកជាព្រមយានដ៏ប្រសើរវិសេសសូមឲ្យពុទ្ធទាររាមហាទៀននេះចូលសម្រេចដល់សួនាយទៅមុខហងលុះព្រះអន្ទ្រិទ្ធរាជអនុមោទនាសរសើរទានបារមីនៃព្រះមហាសត្វដោយប្រការដូច្នេះហើយទើបទ្រង់ព្រះតម្រេះថាគួរតែអាត្មាអញប្រគល់សម្ដេចនាងមត្រីទៅព្រះអង្គវិញក្នុងវេលាឥឡូវនេះឯងព្រះបាទកោសេយ្យទេវរាជក៏មានព្រះជាអង្គការសោតសារនៅព្រះបាទគាថាថាបបិទ្ធក្សត្រថ្លៃប្រសើរអើយរីសម្ដេចព្រះរាជមត្រីនេះទុកស្មើព្រះនេត្ររបស់ព្រះអង្គពុំនោះសោតដោយកលជីវិតព្រះអង្គពុំគិតឧស្សាហ៍លះបង់ឲ្យជាទៀនកំរោបុគ្គលឯណាមួយនឹងធ្វើបានដោយព្រះអង្គសូមព្រះអង្គទ្រង់ព្រះមេត្តាអត់ទោសប្រោសខ្ញុំតាជីត្បិតស្ដេចលើកយកព្រះជាមត្រីឲ្យជាទៀនព្រះគុណនេះធំធ្ងន់ប្រមាណខ្ញុំតាជីទទួលព្រះជានីព្រះជាទៀនទុកលើសេរសាត្បិតខ្ញុំតាជីក៏ចាស់ជរារោគក៏បៀតបៀនក្នុងខ្លួនប្រាណហើយចិត្តជួននឹងមរណារូបក៏អន្តការឥតខ្លឹមសារសូនសោះនឹងទទួលព្រះជាទៀននោះយល់ពុំគប់ជាព្រះទ្របសធាមួយសោតព្រះអង្គជាអម្បូរត្រកូលខត្តយៈវងរែងត្រង់ព្រះជាសធាត្រកាលលឹះលែងមនុស្សសត្វផងទាំងឡាយបើនឹងអភិប្រាយបីដូចសាំងដបរិសុទ្ធពំនោះសោតបីដូចទឹកដោះដ៏មានរស្មីយល់ព្រះបារមីជាត្រកាលខ្ញុំតាជីក៏ក្រែងក៏ត្រេកអរសោមនស្សនឹងព្រះជាហរតីសូមថ្វាយព្រះជាមត្រីដល់ព្រះអង្គវិញនឹងបានបំពេញមេត្តាព្រហ្មវិហារពុំឲ្យមានអំពុលដើម្បីចម្រើនព្រះជាកុសលឲ្យបានកើតចម្រើនទៅមុខទៀតនឹងបាននាំសត្វទៅមុខអមរិតបុរីស្រីព្រះមហានិព្វានហងសូមអនុមោទនាសម្ដេចព្រះឥន្ទ្រាធិរាជក្រាបទូលសេចក្តីស្រេចហើយក៏ពុំលងឡើយទើបសម្ដែងព្រះអង្គឲ្យព្រះបរមពោធិសត្វជ្រាបច្បាស់ថាព្រះអង្គគឺអមរិន្ទ្រាធិរាជហើយទ្រង់មានទេវអង្ការព្រះជាទៀនព្រះពរដូច្នេះថាបបិទ្ធព្រះអង្គដ៏ទ្រង់នៅព្រះរាជសធាហើយរីខ្លួនខ្ញុំនេះពុំគឺព្រាមព្រឹទ្ធាចារ្យឡើយខ្ញុំនេះគឺជាកោសេយ្យអមរិន្ទ្រាធិរាជស្ថិតនៅនាឋានត្រៃត្រង្សាចុះមកទំនុកបំរុងទៀនបារមីដើម្បីឲ្យព្រះអង្គបានសម្ដេចព្រះសម្ពោធិសម្ភារហើយនឹងថ្វាយព្រះពរ8ប្រការដល់ព្រះអង្គនាកាលគ្រាឥឡូវនេះឯងកាលសម្ដេចព្រះអមរិន្ទ្រាធិរាជកំពុង
មានព្រះជាអង្គការនោះទ្រង់តំណែងផ្លែកអត្តភាពជាទឹកមួយរំពេចមានពន្លឺរស្មីភ្លឺប្រងព្រាយពនរាយឆាតឆាយទ្រង់ឈានឡើងទៅឋិតអៃដោណោភាកាសមានពន្លឺរស្មីរុងរឿងដោយកាលព្រះសូរិយាទើបរះឡើងពីទិសបុព្វាកាលនោះព្រះបរមពោធិសត្វមហាបរោះរតស្ដេចទ្រង់ជ្រាបអស់អាអំបាលនោះហើយកាលព្រះអង្គនឹងទទួលព្រះពរអំពីព្រះឥន្ទ្រាទ្រង់ក្រាបបង្គំទូលសូត្រនៅបាទព្រះគិថាទាំងឡាយដូចនេះថាបបិទ្ធព្រះឥន្ទ្រាធិរាជដ៏ជាចម្បងរបស់សពសត្វទាំងឡាយថាបើព្រះអង្គទ្រង់ព្រះរាជទានព្រះពរដល់ខ្ញុំវិញឯព្រះពរទី1សូមឲ្យព្រះវររាជបិតាសពព្រះរាជហឫទ័យត្រេកអរនឹងយើងខ្ញុំកាលត្រឡប់ចេញពីព្រៃទៅដល់ព្រះរាជបុរីរបស់ខ្លួនហើយសូមឲ្យព្រះវររាជបិតាអញ្ជើញយើងខ្ញុំឲ្យនៅគ្រប់គ្រងរាជសម្បត្តិយើងខ្ញុំសូមទទួលយកព្រះរាជពរនេះជាបឋមប្រការមួយសោតកាលយើងខ្ញុំបានគ្រប់គ្រងរាជសម្បត្តិហើយសូមកុំឲ្យយើងខ្ញុំគប់ចិត្តនឹងការសម្លាប់មនុស្សមនីមហាជនផងទាំងឡាយឡើយទោះបីមានទោសខុសដល់ស្លាប់ក៏សូមឲ្យយើងខ្ញុំជួយដោះទុក្ខសពសត្វផងឲ្យផុតពីការសម្លាប់តាល់តែបានហើយសូមទទួលយកព្រះពរនេះជាគម្រប់ទី2ប្រការមួយសោតរីអស់មនុស្សមនីប្រជាជនផងទោះចាស់ក្តីក្រមុំក្តីកំឡោះក្តីក្មេងក្តីដែលមានសេចក្តីក្រីក្រកំសត់តោកយ៉ាសូមឲ្យបានចូលមកពំនាក់អាស្រ័យយើងខ្ញុំទទួលព្រះជទានចិញ្ចឹមជីវិតជាសុខសប្បាយតាមប្រក្រតីយើងខ្ញុំសូមទទួលយកព្រះពរនេះជាគម្រប់3ប្រការមួយសោតរីមាតុក្រៀមនាំក្តីបង្កប្រមាទឲ្យបាត់បង់សធាដោយក្តីតម្រេចក្នុងកាមមេសុមិឆាចារៈជាក្តីអកុសលសូមកុំឲ្យដិតដល់កើតក្នុងខន្ធសន្តានសូមឲ្យយើងខ្ញុំបានស្នេហ៍ស្នាលជាមួយព្រះរាជមត្រីកំបីលុះអំណាចស្ត្រីដតីឡើយយើងខ្ញុំសូមទទួលយកព្រះពរនេះជាគម្រប់4បបិទ្ធសម្ដេចព្រះអមរិន្ទដ៏ប្រសើរអើយយើងខ្ញុំសូមព្រះរាជអរោះទាំងទ្វេហាគឺចៅជលីនិងក្រឹស្នាមានជន្មាយុយឺនយូរហើយសូមឲ្យបានគ្រប់គ្រងផែនដីជេតុត្របុរីរដ្ឋដោយនៅគន្លងធัวនៃខត្តយៈប្រពៃណីយើងខ្ញុំសូមទទួលយកព្រះពរនេះជាគម្រប់5ប្រការមួយសោតកាលដែលយើងខ្ញុំយាត្រាទៅដល់ហើយលុះអស់ងងឹតក្នុងវេលារាត្រីដល់ពេលអរុណរះឡើងថ្មីសូមឲ្យអាហារទឹកកើតមានប្រកបឲ្យបានគ្រប់គ្រាន់តាមកំណត់រាល់ថ្ងៃយើងខ្ញុំសូមទទួលយកព្រះពរនេះជាគម្រប់6ប្រការមួយសោតយើងខ្ញុំសូមឲ្យមានចិត្តកាត់កំឡាសទ្ធាក្នុងការបរិច្ចាគទានទុកឲ្យជាទានអំបាលមានកុំបីឲ្យចេះអស់សោះឡើយកាលកំពុងឲ្យក៏សូមឲ្យមានចិត្តជ្រះថ្លាផលផង់លុះលះបងហើយក៏កុំឲ្យមានចិត្តក្តៅក្រហាយស្ដាយក្រោយឡើយយើងខ្ញុំសូមទទួលយកព្រះពរនេះជាគម្រប់7
ប្រការមួយសោតកាលយើងនឹងទៅរំលៀងខណ្ឌតាមកំណត់ទីវង្គត់សោយព្រះវិលាល័យសូមឲ្យទៅកើតនៅនាឋានតុសិតសុនីយដ៏ជាឋានវិសេសលុះយុទ្ធចាអំពីឋាននោះក៏សូមឲ្យបានសម្ដេចព្រះបរមមាភិសេកសម្ពុតិញ្ញាណមិនមានវិលកើតវិលស្លាប់ក្នុងសង្សារភពតទៅទៀតឡើយយើងខ្ញុំសូមទទួលយកព្រះពរនេះជាគម្រប8រួមជាព្រះពរ8ប្រការទើបសម្ដេចព្រះអមរិន្ទ្រាធិរាជអាចប្រសិទ្ធីឲ្យបានដូចព្រះចហរតីប្រាថ្នានាពេលអនាគតហោងរីធរឯណាពុំទាន់ប្រកាសបុតព្រះបល័យឯណាពុំទាន់ចែងច្បាស់លុះព្រះបាទបានត្រាស់ហើយព្រះអង្គមានព្រះជាបន្ទូលសាជាបាទប្រគាថាដូច្នេះថាភគវេមនាលសង្ឃដ៏ខ្លាចភ័យក្នុងសង្សារវត្តរីសម្ដេចព្រះឥន្ទ្រាធិរាជព្រះអង្គបានស្ដាប់ព្រះជាអង្ការព្រះបរមពុទ្ធិសត្វសូមព្រះពរបវរជាឧត្តមព្រះឥន្ទ្រាក៏ទ្រង់អភិរម្យសោមនស្សាទើបទ្រង់ត្រាស់ថាបបិទ្ធព្រះជាហរតីពុំយូរឡើយសម្ដេចព្រះបរិជបិតានឹងរលឹកនឹកដល់ព្រះអង្គនឹងលើកចតុរង្គសេនាចេញមកឯភ្នំគិរីវង្គតអរតនីឲ្យលាប្រត់ចេញពីឥសីចូលទៅបុរីតាមដោយព្រះប្រាថ្នាចូលព្រះអង្គឧស្សាហ៍កុំប្រមាទសង្វាតបំពេញព្រះកម្មដ្ឋានឲ្យបានប្រសើរទៅឯមុខនឹងបានចម្លងសពសត្វទៅមុខទៅទុកដល់អមរិតបុរីស្រីមហានិព្វានសម្ដេចព្រះឥន្ទ្រាដ៏មានតេជះតបរិទ្ធីលុះបានទ្រង់ប្រទានព្រះពរ8ប្រការថ្វាយព្រះបរមសត្រាព្រះជាវេសន្តរបវររាជឥសីជាបរិបូរស្រេចហើយក៏ស្ដេចឡើងទៅកាន់វិមានពេជ្រយន្តជាឋានរបស់ព្រះអង្គនាកាលនោះឯងហោងបបិទ្ធអើយអាត្មាភាពសម្ដែងថ្លែងព្រះធម៌វិសេសទេសនាកាន់សកបពៈដ៏ប្រដាប់នៅព្រះគាថាទាំងឡាយ43គាថាក៏ចប់បរិបូរដោយសមគួរនៅវេលានេះឯងហងសូមអនុមោទនាញោមព្រោះហ៎ញោម